ោះចំណិតរបស់តនដិតសំរងស៊ីនិងជាអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកស្រីមូសុខួរដែលត្រូវបានគេដឹងថាជាមនុស្សម្នាក់ក្នុងចំណោមជាច្រើនអ្នកដែលបានចូលរួមរៀបចំរដ្ឋប្រហារខុសច្បាប់ប្រឆាំងរដ្ឋាភិបាលកម្ពុជាបានប្រាប់សារព័ត៌មានអូស្ត្រាលីថាលោកស្រីពិតជាត្រូវសមត្ថកិច្ចអន្តរប្រវេសន៍ថៃមិនអនុញ្ញាតឲ្យចូលក្នុងទឹកដីប្រទេសថៃមែនហើយលោកស្រីសម្រេចចិត្តនឹងវិលត្រឡប់ទៅកាន់សហរដ្ឋអាមេរិកវិញលោកស្រីមូសុខួរបានអះអាងបែបនេះប្រាប់ដល់សារព័ត៌មានអូស្ត្រាលី The Sydney Morning Herald ឲ្យដឹងយ៉ាងដូចនេះថាពួកគេបានសុំខ្ញុំស្ថិតនៅក្នុងបន្ទប់ពិសេសមួយអាជ្ញាធរថៃនៅតាមខ្លំមើលខ្ញុំហើយបន្តមកទៀតបុគ្គលិកក្រុមហ៊ុនអាកាសចរ Malaysian Airlines បានប្រឹងប្រែងស្វែងរកជើងហោះហើរថ្មីឲ្យខ្ញុំត្រឡប់ទៅកាន់ទីក្រុងកូឡាឡាំពួរវិញនេះជាសម្ដីរបស់លោកស្រីប្រាប់សារព័ត៌មានខាងលើចេញផ្សាយនៅថ្ងៃទី23ខែតុលាឆ្នាំ2019លោកស្រីបានអះអាងបន្ថែមថាខ្ញុំមិនត្រូវបានអនុញ្ញាតឲ្យឆ្លងព្រំដែនឡើយហើយក៏មិនត្រូវបានគេអនុញ្ញាតឲ្យចាក់ចេញពីអាកាសយានដ្ឋានដែរដូច្នេះហើយជំនួសឲ្យការធ្វើដំណើរទៅកាន់រដ្ឋធានីហ្សាកាតាតាមការគ្រោងទុកលោកស្រីមូសុខហួរបានសម្រេចចិត្តត្រឡប់ទៅកាន់សហរដ្ឋអាមេរិកវិញជាជាងត្រូវបានបណ្ដឹងចេញពីប្រទេសឥណ្ឌូនេស៊ីជាថ្មីម្ដងទៀតកាលពីយប់ថ្ងៃទី22ខែតុលាឆ្នាំ2019លោកស្រីមូសុខហួរបានសារភាពថាលោកស្រីពិតជាត្រូវនគរបាលអន្តរប្រវេសន៍ថៃមិនអនុញ្ញាតឲ្យចូលទៅកាន់ប្រទេសថៃពិតប្រាកដមែនលោកស្រីអះអាងបែបនេះប្រាប់ដល់វិទ្យុអេស៊ីសេរីដែលជាប្រព័ន្ធឃោសនាមួយគ្រប់គ្រងក្រុមឧទាមក្រៅច្បាប់លោកស្រីមូសុខួរបានបញ្ជាក់យ៉ាងដូចនេះថាអញ្ចឹងប្រទេសថៃក៏ជាការខិតខំរបស់យើងប្រទេសម៉ាឡេក៏ជាការខិតខំរបស់យើងប្រទេសឥណ្ឌូនេស៊ីទាំងអស់ដែលជាច្រកយើងអាចចូលទៅប្រទេសរបស់យើងវិញដូច្នេះរឿងដែលគេមិនឲ្យខ្ញុំចូលគឺជាការពិតសូមបញ្ជាក់ថានគរបាលអន្តរប្រវេសន៍ថៃកាលពីរសៀលថ្ងៃទី20ខែតុលាឆ្នាំ2019បានបិទមិនឲ្យលោកស្រីមូសុខួរហោះចូលទៅកាន់ប្រទេសរបស់ខ្លួននោះទេដោយសារតែលោកស្រីមានឈ្មោះនៅក្នុងបញ្ជីខ្មៅជាមួយតនដិតសំរងស៊ីលោកស្រីមូសុខួរជាអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិគឺជាបុគ្គលសំខាន់មួយរូបក្នុងការចូលរួមរៀបចំផែនការធ្វើរដ្ឋប្រហារខុសច្បាប់របស់លោកសំរងស៊ីដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាជាមួយនឹងការប្រកាសអំពីផែនការផ្ដួលរំលំតាមរយៈវិលត្រឡប់មកកាន់ប្រទេសកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះលោកសំរងស៊ីដែលប្រាប្រាស់ទូនីតិជាប្រធានស្ដីទីនៃអតីតគណៈបក្សសង្គ្រោះជាតិបានប្រកាសយ៉ាងកក់ក្ដៅប្រឆាំងនឹងរដ្ឋធម្មនុញ្ញដោយរៀបចំផ្ដោតថវិកាដល់កងទ័ពដែលផ្ដាច់ខ្លួនពីរដ្ឋាភិបាលដើម្បីចូលរួមការផ្ដួលរំលំរបស់ខ្លួនព្រមទាំងអំពាវនាវដល់ព្រះមហាក្សត្រឲ្យដាក់រាជថែមទៀតរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកាលពីខែមុននោះបានបញ្ជូនសារដីកាអំពីការចាប់ខ្លួនលោកសំរងស៊ីនិងបព្វពួកទៅកាន់ប្រទេសជាសមាជិកអាស៊ានទាំងអស់រួចហើយអញ្ញាធរឡាវនិងថៃបានប្រកាសជំហរផងដែរថានឹងមិនអនុញ្ញាតឲ្យក្រុមណាមួយដោយសម្ដៅលើក្រុមរបស់តនដិតសំរងស៊ីប្រើប្រាស់ទឹកដីរបស់ខ្លួនដើម្បីធ្វើរដ្ឋប្រហារប្រឆាំងប្រទេសកម្ពុជានោះឡើយផ្អែកតាមមាត្រា2នៃធម្មនុញ្ញអាស៊ានបានចែងថារដ្ឋសភាជាសមាជិកអាស៊ានមិនត្រូវចូលរួមក្នុងគោលនយោបាយឬសកម្មភាពណាមួយដែលរួមមានការដាក់ឲ្យប្រើប្រាស់នៅទឹកដីរបស់ខ្លួនឲ្យរដ្ឋជាសមាជិកអាស៊ានឬរដ្ឋមិនមែនជាសមាជិកអាស៊ានឬឲ្យតួអង្គដទៃទៀតដែលពុំមែនជារដ្ឋគំរាមកំហែងដល់អធិបតេយ្យភាពបូរណភាពទឹកដីឬស្ថិរភាពសេដ្ឋកិច្ចនិងនយោបាយរបស់រដ្ឋសមាជិកអាស៊ានណាមួយឡើយកាលពីថ្ងៃទី3ខែតុលាឆ្នាំ2019សាលាដំបងរាជធានីភ្នំពេញបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនតនដិតសំរងស៊ីនិងភរិយារួមនឹងមនុស្សចំណិត7រូបផ្សេងទៀតពាក់ព័ន្ធនឹងការប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាជនដែលត្រូវបានតុលាការបង្គាប់ឲ្យសមត្ថកិច្ចចាប់ខ្លួននេះរួមមានតនដិតសំរងស៊ីនិងភរិយាលោកស្រីជូឡុងស៊ូម៉ារ៉ាលោកអេងឆៃអៀងលោកស្រីមូសុខួរលោកអ៊ូចាន់រិតលោកហូវ៉ាន់លោកឡុងរីលោកម៉ានសុថាវរិទ្ធនិងលោកណុតរំដួលជនត្រូវចាប់ទាំង9រូបត្រូវបាន
ចោទប្រកាន់នៅក្នុងសំណុំរឿងប្រមទ័នពីបទឧបឃាតដោយយោងតាមមាត្រា27និង451នៃក្រមប្រមទ័ន